កូនស្រីអ្នកស្រីលំមុនីគឺកញ្ញាអ៊ុនប៊ុនរីរៀបរាប់ថាសម្រាប់ពិធីបុណ្យចូលឆ្នាំថ្មីនេះពួកគាត់ពិតជាមានអារម្មណ៍ពិបាកទទួលយកណាស់ព្រោះជារៀងរាល់ឆ្នាំពួកគេធ្លាប់តែរស់នៅជួបជុំក្រុមគ្រួសារកញ្ញាបន្តថាឆ្នាំនេះអ្វីៗត្រូវប្រែប្រួលអស់តាមអំណាចសេចក្តីសម្រេចរបស់តុលាការដែលពួកគេចាត់ទុកថាជារឿងអយុត្តិធម៌សម្រាប់អ្នកដែលគ្មានកំហុស ខ្ញុំចង់ដឹងថាអារម្មណ៍គាត់មិនបើសិនជាយើងអត់មានធ្វើខុសអីសោះបែរជាថ្ងៃចូលឆ្នាំគេនាំគ្នាទៅដើរលេងបើអត់បានដើរលេងទេក៏គេបានជួបជុំគ្រួសារដែរប៉ុន្តែខ្ញុំបែរជាត្រូវជិះម៉ូតូកង់3ម្នាក់ឯងឬក៏មួយក្មេងៗដែលជាត្រូវជិះចៅគាត់អីហ្នឹងទៅប៉ុននេគាភ័យសហើយជួបហ្នឹងក៏ជួបមិនបានច្រើនទៀតយ៉ាងច្រើនបានទៅ1ម៉ោងអីហ្នឹង ยังมีอำนาจยังมีทอปสมบัติยังมีอะไรทั้งอ้อยังมีแต่มาได้แต่ประเปิดออช่วยสังคมให้เราไปดันจังยังมาดังให้เธอส่งเนี่ยช่วยเด็ดพวกเนี่ยแต่ส่งมาช่วยคือมีแต่ถ้าเหมือนเอาจะลาการนั่งกอดกัดได้เดี๋ยวติดทอกอดปัดเตือนกอดปลื้มสนมเฮืองนั่งมันตายแล้วเวียนมาชนะเวียนมา มันไงเด็กนั่งมึงชนะไม่ได้ตัดเคยเนาะไปจังยมอ่ะดังฮะเธอใหญ่ทำหมดเด็ดมันขอกเนี่ยประมาณหลายคนใส่ปืนบอสโลกยีสกสารคือกัญญาสารวัฒนาวัตรีรีบรับทายชนะนี้ปุ๊กเกียพอบคลังนะได้เหมือนบานจุบจุมกรมครูซาโดยชนะมุนมุนสมัยสมดัชเมื่อเคยพิจตกลำบากบอสปเชียร์ ដែលយើងជាមន្ត្រីសិទ្ធិមនុស្សក៏ដូចជាមន្ត្រីរងគោចបោះលោកនេះចាក់យ៉ាងហ្នឹងយើងបែកបាក់គ្រួសារមួយឆ្នាំហើយសូមឲ្យសម្តេចមើលឃើញការជិះចាប់ដេញនិយាយកន្លងមកដែលយើងយំស្រែកកន្លងមកវាសឹងតែហួតទឹកភ្នែកអស់ហើយដែលយើងគ្មានទឹកភ្នែកនឹងយំទៀតអញ្ចឹងសូមឲ្យគាត់មើលឃើញគាត់លុកដៃជួយជ្រោមជ្រែងលើរឿងនេះផងព្រោះចូលឆ្នាំសម្តេចក៏មានគ្រួសារដែរ มันไตรสุดมนุษย์ก็มีครัวซาได้ยังกระจังจุ่มกันเนี่ยด้วยเกดด้วยไอ้เนี่ยยังเคยเกสบายยังกระจังสบายได้ป้ามาเซอร์มันป้าปีไงจันก็สอดตักพนักแต่ก็ใบขนมดักยมยมทั้งถักก้อนหนักเตะจังมันไปคลาสอาเจียบ้านยมเจียยมมันใหญ่ดิฉันอยากสร้างยมอัดจังหลักมันได้ดิฉันที่ยมจ้องไอ้กอดเคยถ้ายังนักเนี่ยเตะ គេនឹកប៉ានឹកម៉ាក់សូមឲ្យគាត់ឃើញផងថាយើងចង់ជុំគ្នាវិញបន់ទៀនជុំគ្នាក៏អត់បានចង់ឲ្យប៉ាអាយុក៏អត់បានសិតតែមានម៉ងកំណត់ទៀតជឹងខ្ញុំសូមឲ្យសម្តេចមើលឃើញផងជួយលុកដៃជួយជ្រោមជ្រែងជួយឲ្យប៉ាខ្ញុំមកផ្ទះវិញមកខ្ញុំនឹកប៉ាខ្លាំង ភរិយាលោកនីចារ្យាគឺលោកស្រីយ៉ែមចន្ទថាដែលជាម្ដាយរបស់កូនប្រុសស្រីចំនួន3នាក់ក្នុងបន្ទុករៀបរាប់ថាលោកស្រីសោកស្ដាយណាស់ដែលរដ្ឋាភិបាលពំប្រមដោះលែងអ្នកទាំង5នាក់នោះឲ្យបានជួបជុំក្រុមគ្រួសារក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរដោយគ្រួសារខ្មែរដទៃទៀតអ្នកស្រីថាករណីប្តីអ្នកស្រីនិងមន្ត្រីអាត់ហុកផ្សេងទៀតគឺជារឿងនយោបាយដែលគ្មានទោសកំហុសធ្ងន់ធ្ងរនោះទេដូច្នេះគួរណាស់តែរដ្ឋាភិ
ធ្លាប់ជុំជុំប្តីឲ្យដល់ពេលពេលបន់ពេលទៀនចឹងអីគាត់ប្រាក់គ្នាចឹងពិបាកនិយាយវាមិនចាញ់ហើយកូនតាំងពីប៉ាវាជាប់មកខ្ញុំវាមិនដែលបានទៅដើរលេងណាគិតតែពីនាំកូនមកពន្ធនាគារមានតែទឹកដៅមួយហ្នឹងគាត់ហើយមិនដឹងគាត់មិនខ្ញុំពិបាកគ្រប់ស្អប់បែបយ៉ាងនិយាយទៅហើយពិបាករឿងម៉ៃក្មេងគាត់ឆ្ងល់បាត់កូនគាត់យូរណាគាត់វិញហងគាត់នឹកឃើញម្ដងគាត់ពិការធ្លាប់មួយឆ្នាំចឹងទៅជួបគាត់បាយស្លោអីជូនគាត់ដល់ទៅពេលផាវាជាប់ចឹងដឹងកាត់មួយអូខ្ញុំកាត់ថាចូលឆ្នាំនឹងខ្ញុំប្រហែលជាគ្មានបានជួបជុំគ្នាអីទេហើយក្រោយពេលចូលឆ្នាំខ្ញុំអឺសង្ឃឹមថាបាយជាមានការសម្របសម្រួលអីឲ្យមានការដោះលែងក្រុមអឺសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលទាំង5នាក់ហ្នឹងឲ្យមានសេរីភាពវិញព្រោះយើងអត់មានពាក់ព័ន្ធអីនឹងនយោបាយសំបីតែមិនតិច
ឆ្លើយតបចំពោះករណីនេះអ្នកនាំពាក្យក្រសួងយុតិធធលោកចិនម៉ាលីនមានប្រសាសន៍ថាការស្នើលើកលែងទោសនេះពុំបានកំណត់ថាអ្នកនោះជាមន្ត្រីសង្គមស៊ីវិលឬមន្ត្រីគណៈបកនយោបាយនោះទេលោកបញ្ជាក់ថាសំខាន់អ្នកទោសទាំងនោះត្រូវបានវិដំឡៃថាមានការអប់រំកែប្រែហើយបានអនុវត្តទោសនៅក្នុងពន្ធនាគារបើទោះបីជាមន្ត្រីអត64រូបនិងមន្ត្រីគរចុបមួយរូបមិនត្រូវបានគេដោះលែងនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំក្តីក៏ប៉ុន្តែក្រុមគ្រួសារនៃអ្នកទាំង5នោះនៅតែសង្ឃឹមថាព្រះមហាក្សត្រខ្មែរនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអន្តរាគមន៍ដោះលែងអ្នកទាំង5នោះឲ្យមានសេរីភាពឡើងវិញដើម្បីបានជួបជុំក្រុមគ្រួសារនិងបំពេញការងារជួយសង្គមជាតិតទៅទៀតខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ